ពាក់ព័ន្ធនឹងព័ត៌មានមេគយអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនោះយ៉ាងណានោះសូមឲ្យលោកម៉ែនស៊ីគីតាជានិពន្ធនាយកនៅស្ថានីយ៍ទូរទស្សន៍អនឡាញ TNM ជំរាបជូនប្រិយមិត្តយើងជាបន្តជាបន្តបាទសូមជ័យបាទខ្ញុំសូមជូនចំណងជើងនេះគឺថាមេគយអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបាទបីពូកែរកលុយដាក់ហោប៉ៅបាទបាទនេះគឺជាចំណងជើងនៃអត្ថបទបាទបាទអញ្ចឹងប្រភពព័ត៌មានពីក្រមអ្នករត់ការឯកសារនាំចូលទំនិញតាមច្រកអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបានដឹងថាសំទោសបានដឹងថាលៀងហៃតម្រូវឲ្យពួកគាត់បង់លុយសម្រាប់ឯកសារប្រតិភិកយក្រមតុបបាទនិងឯកសារមួយចំនួនទៀតចាប់ពី$37-$35ដល់$75ក្នុងមួយឯកសារបាទបាទតាមឯកសារខុសឆ្គងបទល្មើសគោះយកលុយទៅតាមនំបាទបាទបាទការបង់លុយពី35ទៅដល់$75បាទគឺថាគឺក្រុមគយគាត់ប្រមូលបាទគឺក្រោមការគ្រប់គ្រងរបស់លោកលៀងហៃបាទអញ្ចឹងករណីនេះយើងមិនដឹងថាការគៀបសង្កត់បែបណានោះទេបាទអញ្ចឹងប្រភពព័ត៌មានគឺបានឲ្យដឹងថាត្រូវបង់លុយ$5សម្រាប់មន្ត្រីកយទទួលផែនចុះលេខឈ្មោះបាទចុះលេខគឺឈ្មោះឌឿនជាអ្នកទទួលលុយ$5បាទបង់លុយចំនួន$20សម្រាប់គណនីបាទគឺគាត់មានឈ្មោះសារ៉ាន់បាទទី3ត្រូវបង់លុយ$10សម្រាប់តាមផ្នែកត្រួតពិនិត្យនិង$10ទៀតផ្នែកកូនចៅមន្ត្រីកយខាងត្រួតពិនិត្យបាទត្រូវបង់លុយ$20សម្រាប់មន្ត្រីកយផ្នែកកាត់ស្តុកបញ្ចុះឯកសារត្រូវបង់លុយឲ្យអនុប្រធានកាល័យចំនួន$5ជាកិច្ចបញ្ចប់ដោយមិនអាចតវ៉ាបានឡើយបាទហើយក្រៅពីនោះសម្រាប់កំហុសឆ្គងដែលយកទំនិញខុសឬក៏បំពេញឯកសារខុសគឺត្រូវបង់លុយបន្ថែមទៀតក្រោមការបញ្ជាពីលោកលៀងហៃដែលជាប្រធានកយនៅទីនោះបាទនេះគឺជាព័ត៌មានដែលទូទាស់ធានអឹមទទួលបានពីក្រមអ្នករត់ការឯកសារបាទប្រតិវិកយហ្នឹងគឺគេបានទម្លាយឲ្យដឹងថាលោកលៀងហៃនេះតាំងពីចូលកាន់តំណែងជំនួសលោកមេមុននោះគឺថាគាត់ធ្វើការគៀបសង្កត់ខ្លាំងមែនទែនទៅលើអ្នករត់ការឯកសារបាទអញ្ចឹងពួកគាត់បានសំណូមពរទៅដល់លោកគុណញឹមក្នុងនាមអគ្គនាយកគយក៏ដូចជាលោកអូនពាន់រីរតដែលជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុបាទមេត្តាមើលទង្វើកូនចៅរបស់លោកលៀងហៃក៏ដូចជាលោកលៀងហៃផងព្រោះថាអ្នករកស៊ីតាមយន្តហោះបាទគឺពិបាកណាស់បាទដោយសារឯកសារមួយចំនួនបំពេញខុសតាន់តិចតួចគឺគៀងគៀបគ្នាយកលុយបាទលើកលែងតែឯកសារទាំងនោះឲ្យមន្ត្រីកយទាំងនោះបំពេញបាទត្រឹមត្រូវបាទនេះគឺជារបៀបរកស៊ីគេថារបៀបកោសរូបរបស់លោកលៀងហៃនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបាទព័ត៌មាននេះគឺជាព័ត៌មានបឋមអញ្ចឹងប្រសិនបើលោកលៀងហៃក្នុងនាមជាមេគយប្រចាំច្រកទ្វារអន្តរជាតិភ្នំពេញបានឮបានឃើញបាទលោកអាចធ្វើការបកស្រាយមកកាន់ស្ថានីយ៍ទូរទស្សន៍ TNM ដើម្បីឲ្យស្ថានីយ៍ទូរទស្សន៍ TNM មានមូលដ្ឋានធ្វើការបកស្រាយជូនទៅដល់សាធារណជនថាលោកមិនបានធ្វើឬក៏លោកបានធ្វើឬក៏យកលុយនោះវាមិនអាចច្រើនដល់អញ្ចឹងឬក៏យករបៀបបិទបាទសូមលោកមេត្តាធ្វើការបកស្រាយដើម្បីឲ្យសាធារណជនអស់មន្ទិលសង្ស័យព្រោះថាឥឡូវគេកំពុងតែចោទប្រកាន់លោកហើយបាទមាន5ចំណុចដែលលោកគៀបគេយកលុយបាទអញ្ចឹងជុំវិញបញ្ហានេះតើលោកឧត្តមមានអីបន្ថែមរឿងដែលថាបងជាថាបានបកស្រាយមិញគឺថារឿងវាមានអញ្ចឹងបាទរដ្ឋនិងឯកជនចង់និយាយអញ្ចឹងណាបាទបាទធ្វើអីមួយទៅគឺថារត់ចូលចំណូលរត់តិចណាបាទគឺដើម្បីហបប៉ាឯងខ្លួនឯងនឹងគឺច្រើនតែម្ដងបាទហ្នឹងហើយរត់ 3% អីចឹងទៅឬ 4% អីចឹងទៅបាទសល់ប្រហែលគឺហបប៉ាឯកជនខ្លួនឯងចឹងហ្មងបាទអញ្ចឹងអ្នកធ្វើការមួយចំនួនមន្ត្រីរាជការមួយចំនួនដែលតាមជំនាញរបស់គាត់ហ្នឹងណាបាទគឺគាត់ធ្វើអញ្ចឹងបាទគឺនេះជាជំនាញរបស់គាត់អញ្ចឹងកន្លែងមួយមួយសិតបុកលុយចូលធ្វើការណាបាទការងាររត់ហ្នឹងហើយនៅទៅសិតទៅរកកន្លែងខ្លឹមទៀតហៅកន្លែងល្អល្អតែទៅធ្វើការហ្នឹងហើយខ្លឹមច័ន្ទហ្នឹងហើយហ្នឹងហើយអេខ្លឹមមនុស្សហ្នឹងហើយក្តាប់មនុស្សហ្នឹងមិនក្តាប់មនុស្សទេបាទ